សួស្តីអ្នកទាំងអស់គ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនភាសាអង់គ្លេសថ្នាក់ដំបូងរបស់យើងតមកទៀតបាទ Unit 1 ដែរបាទ Names ឈ្មោះបាទនៅក្នុងភាគនេះគឺយើងផ្ដោតទៅលើសំឡេងរបស់កិរិយាសព្ទ regular verbs នៅពេលដែលយើងធ្វើការអានតាមរយៈការបន្ថែម ed ទៅថាតើវាមានសំឡេងបែបណាខ្លះបាទឥឡូវយើងចាប់ផ្ដើម Most verbs are regular verbs and they change their sounds when they are added ed គេថាកិរិយាសព្ទភាគច្រើនគឺជា regular verbs ជាកិរិយាសព្ទទៀងទាត់ហើយវានឹងត្រូវបានផ្លាស់ប្ដូរសំឡេងរបស់ពួកវាតែម្ដងនៅពេលដែលយើងបន្ថែម ed បាទអញ្ចឹងនៅក្នុង regular verb គឺយើងយក base form ទម្រង់ដើមមកយើងថែម ed អញ្ចឹងដល់ពេលយើងថែម ed ទៅវានឹងចូលទៅក្នុង past simple និង past participle អញ្ចឹងវាមាន sound 3ដែលនឹងកើតឡើងវាអាចមានសំឡេង id បាទហើយនឹងសំឡេង d អញ្ចឹងវាមាន sound ទាំង3នេះបាទ id ហើយនឹង d អញ្ចឹងថាតើពេលណាដែលយើងដឹងថាគួរ pronounce id ហើយពេលណាដែលយើងគួរ pronounce ហើយពេលណាដែលយើងគួរ pronounce បាទអញ្ចឹងពេលណាទៅបាទបាទនេះគឺជាលក្ខខណ្ឌរបស់គេមួយចំនួនដែលយើងគួរយល់ដឹងបាទគេប្រាប់ថា if the verb ends in a voiceless consonant sound ពាក្យថា voiceless consonant sound គឺថាសំឡេងដែលមិនមានរំញ័រនៅគល់កដូចជា p k s sh or ch បាទអញ្ចឹងឲ្យតែឃើញ sound ទាំងអស់នេះពេលដែលយើងថែម ed ចូលទៅគឺសំឡេងដែលនៅខាងចុងគឺត្រូវបញ្ចេញថា t បាទឲ្យតែ ed ចូលទៅគឺឮថា t អូខេបាទយើងមានជាឧទាហរណ៍បាទឧទាហរណ៍ដូចពាក្យថា walk walk ដល់ពេលយើងថែម ed គឺយើងអានថា walked បាទ walked បើពេលយើងអានញាប់ពេលយើងភ្ជាប់ពី sound មួយទៅកាន់ sound មួយគឺគេបិទនឹងគេបិទចោលបាត់ហើយនឹងសល់តែ walked យើងអានថា walked oh no មិនមែន walked នោះទេគឺ walked អូខេឧទាហរណ៍មួយទៀតដូចជា work ដល់ពេលយើងថែម ed ចូលមក worked worked យើងអានថា worked no គឺមិនមានឮសំឡេង cat អីទេគឺ t បាទ worked អូខេឧទាហរណ៍ដូចពាក្យថា stop ដល់ពេលយើងថែម ed ចូលមក stopped បាទយើងអានថា stopped បាទមិនមែនអានបែបនោះទេបាទ stopped ឧទាហរណ៍ថា laugh laugh ដល់ពេលយើងថែម ed ចូលមក laughed laughed យើងអានថា laughed បាទគឺមិនទេបាទឬក៏ laugh at អីក៏មិនចោះដែរបាទ miss miss ដល់ពេលយើងថែម ed មក missed បាទ missed បាទអញ្ចឹងយើងដាក់ជាអក្សរហ្នឹងជា sound ហ្នឹងគឺនេះនៅ sound នៅក្នុងនេះបាទគឺគេមើលនៅក្នុងនេះឯងយើងមើលអ្នកគ្នាបាទនេះបាទនេះបាទអញ្ចឹងគឺយើងឃើញបែបនេះបាទនេះគឺជា sound ដែលយើងចំណាំថាឲ្យតែពាក្យណាដែលមានបញ្ចប់ដោយ sound ទាំងហ្នឹងនៃ sound ទាំងនេះហើយនឹង sound ទាំងនេះគឺនៅពេលដែលអញ្ចឹងថែម ed ចូលទៅគឺដឹងតែមានសំឡេង ឧទាហរណ៍មួយទៀតពាក្យថា wash wash ដល់ពេលយើងថែមទៅបាទ washed washed បាទ watch watched watched បើយើងអានថា watched គឺអត់ទេមិនមែនចុះទេបាទករណីមួយទៀតគេថា if the verb ends in a voice consonant sound voice consonant sound មានថាសំឡេងដែលមានរំញ័រនៅគល់កអញ្ចឹងប្រសិនបើកិរិយាសព្ទនោះបញ្ចប់ដោយសំឡេងដែលមានរំញ័រនៅគល់កដូចជា b g v z z ch l m បាទឲ្យតែបញ្ចប់ដោយ sound ទាំងអស់នេះឬក៏ a vowel sound ឬក៏ពាក្យនោះបញ្ចប់ដោយ vowel sound នៅខាងចុងគឺពេលដែលយើងថែម ed ចូលទៅគឺសំឡេង ed នោះនឹងត្រូវបាន pronounce d d យើងមានជាឧទាហរណ៍ examples rob robbed plug plugged
ពេលដែលយើងថែម ed ទៅយើងអានថា rob bed ឬក៏ plug get គឺអត់ទេ plugged okay live lived បាទយើងអានថា lived អីគឺអត់ទេបាទ advise advised បាទគឺពេលរៀងថែមទៅគឺលឺសំឡេងបែបហ្នឹង advised okay bathe bathed បាទ massage massage massaged yeah massaged okay judge judge judged judged okay appeal call called called យើងអាចថា collect ឬក៏ judge អីគេណា massage jet អីទេគឺអត់មានអញ្ចឹងទេបាទគឺមិនអញ្ចឹងទេបាទ climb climb climbed climbed okay earn earned owe owed owed show showed showed បាទកាលណាមួយទៀតគេថា if the verb ends in the consonant sound d or t បាទប្រសិនបើពាក្យនោះវាបញ្ចប់ដោយ d ឬក៏បញ្ចប់ដោយ t we pronounce the ed ending id ចឹងឲ្យតែពាក្យនោះបញ្ចប់ដោយសំឡេង d ឬក៏សំឡេង t ពេលដែលយើងថែម ed ចូលទៅគឺយើងនឹងអានថា id ឧទាហរណ៍ដូចជាពាក្យថា end បាទវាបញ្ចប់ដោយ d end ដល់ពេលយើងថែម ed ចូលទៅយើងអានថា ended ended want យើងថែម ed ទៅយើងអានថា wanted wanted visit visit ដល់ពេលយើងថែមទៅយើងអានថា visited decide decided បាទយើងថែម d ចូលមកវាមាន e ស្រេចហើយយើងថែមតែ d ទេ decided mend mended បាទអញ្ចឹង visit ហ្នឹងសួរសុខទុក្ខទស្សនា design សម្រាប់ចិត្ត mend ជួសជុលបាទអញ្ចឹងគឺឲ្យតែពាក្យហ្នឹងបញ្ចប់ដោយ th ឬក៏ d th ឬក៏ d ពេលយើងថែម ed ឬក៏ថែមតែ d ចូលទៅគឺត្រូវអានមានសំឡេង id គឺយើងឃើញបែប ended wanted visited decided mended wait waited divide divided បាទអញ្ចឹងគឺឲ្យតែមានសំឡេង d ឬក៏ th នៃកិរិយាសព្ទដែលបញ្ចប់បែបហ្នឹងគឺពពួក regular verb ដែលបញ្ចប់ដោយ d ឬក៏ th ថែម ed គឺអានថា id ដូចជា ended wanted visited decided mended waited divided បាទសម្រាប់វីដេអូភាគហ្នឹងគឺមានប៉ុណ្ណឹងអ្នកនរគ្នាបាទ